បងឯងសួរអានេះ page ទី1និយាយពីអីទី2និយាយពីអីសិតតែបញ្ហាដោះស្រាយទាំងអស់ឥឡូវបងឯងឡើងមកនិយាយជាមួយខ្ញុំថាបញ្ហាបងឯងចេះឥឡូវបងឯងចាំបានបន្ទុកពីខ្ញុំ OK អត់បញ្ហាដោះស្រាយចេញត្រូវធ្វើអីអត់ស្អីធ្វើអីដោះមកដោះអស់ក្នុងគ្រួសារមួយហ្នឹងមានបញ្ហាកាត់ឡើងរហូតដល់មហារីកដោះតែដោះអត់ចេញបងឯងសម្រាប់ខ្លួនហើយបញ្ហាបងគិតអត់ចេញថាអត់មានបញ្ហាដោះអត់មានកន្លែងដែលត្រូវដោះដោះអត់ចេញគ្មានកិច្ចការណាដែលដោះមិនចេញទេគ្រាន់តែបងឯងហ៊ានប្រឈមមុខដែរអត់ទី1ទី2បន្ទាប់ពីប្រឈមមុខហើយបងអូនមានដំណោះស្រាយដើម្បីនិយាយជាមួយគេដែរអត់លើកហេតុផលច្បាស់លាស់និយាយមួយគេដែរអត់ខ្ញុំសួរបងអូនមួយម៉ាត់ខ្ញុំឧទាហរណ៍ទៅលើបញ្ហាដែលកើតឡើងចំពោះយើងថ្ងៃនេះបងអូនមានការមកសាលាបើបងអូនមិនមានភាពឆ្លាតវៃបងអូនចេញពីនឹងទៅហើយទៅកន្លែងធ្វើការហើយតែគេស្នើសុំឯកសារដែលពាក់ព័ន្ធនឹងតារាងតាក់ទងនឹងសញ្ញាបត្របងអូននៅសាលាបងអូនត្រូវត្រឡប់មកវិញដើម្បីភាពវៃឆ្លាតកុំឲ្យជិះទៅជិះមកច្រើនសារបងអូនត្រូវធ្វើម៉េចឬក៏បងអូនអត់ឃើញមេឲ្យបងអូនត្រឡប់ទៅវិញភាពវៃឆ្លាតពាក្យកណិចមួយម៉ាត់តំណាក់តំណងសង្កេតគឺសំខាន់ខ្លាំងណាស់ទី1កលេចមើលសន្តិសុខទី2កលេចមើលគ្រូដែលយើងត្រូវតំណាក់តំណងជាមួយលេខទូរស័ព្ទដែលយើងត្រូវយកហើយឈ្មោះអីកត់ឲ្យដឹងតំណែងទាំងអស់ដើម្បីអីដើម្បីខ្លួនឯងមិនដើម្បីគេទេហើយបងឯងឬមកក៏បងឯងចិត្តជិះទៅជិះមកជិះទៅជិះមកអត់ទេចាអានោះសំខាន់ណាយកលេខទូរស័ព្ទមកនិយាយមួយសន្តិសុខក៏បាននិយាយមួយអ្នកណាក៏បានដែលជាអ្នកផ្នែកកាន់ជំនាញហ្នឹងហើយដើម្បីតេមកតាក់ទងគាត់មុនមុននឹងជិះមកកុំឲ្យខាត់ជើងកុំឲ្យខាត់សាំងកុំឲ្យខាត់កម្លាំងកុំឲ្យខាត់ពៀនដែរគិតចឹងទេខាន់ណាស់ណារាល់ page ដែលខ្ញុំចេញគ្រប់ page ទាំងអស់គឺសិតតែបញ្ហាជួបហើយខ្ញុំដោះស្រាយហើយខ្ញុំដាក់ចូលក្នុង page មិនមែនជាកន្លែងដែលខ្ញុំត្រូវមកលក់អនឡាញតំណែងទេអត់ទេហេតុអីបានខ្ញុំអត់បង្រៀនដូចគេគេយកចម្ពុកយកផ្នែកមកបង្រៀនខ្ញុំអត់ទេខ្ញុំត្រូវការដោះស្រាយស្អីដែលផ្សេងពីគេកាលណាដូចយើងដឹងហើយថាតាក់ទងទៅនឹងការពន្យល់វាមានបែបផ្សេងផ្សេងគ្នាតិចនិចផ្សេងផ្សេងគ្នាអញ្ចឹងអ្វីដែលខ្ញុំចង់ពន្យល់ចង់ឲ្យយើងចេះដោះស្រាយហាមនិយាយអំពីបញ្ហាមួយខ្ញុំរៀនច្បាប់ត្រូវចេះដោះស្រាយណាដោះស្រាយគឺជាកត្តាដែលនាំឲ្យយើងឈានទៅមុខនឹងនាំការអភិវឌ្ឍនៅខ្លួនឯងអត់អាងលើគេឃើញអាងលើគេអត់បន្ទុកគេឲ្យយើងខ្ញុំសួរមួយប្អូននៅផ្ទះខ្ញុំខ្ញុំចិញ្ចឹមប្អូន2 3នាក់ឧទាហរណ៍ខ្ញុំចិញ្ចឹមប្អូនតែប្អូនអត់ធ្វើការប្អូននេះអ្នកអាសាប្អូននេះអត់ធ្វើការអាសាតែម្នាក់ធ្វើម្នាក់ឯងទៅឃើញពីរអ្នកនោះអត់ធ្វើចុងក្រោយពីរអ្នកនេះឈប់ធ្វើដែរនេះក៏ឈប់ធ្វើដែរអញ្ចឹងអត់ធ្វើទាំងអស់សួរថាកម្មវត្ថុព្រោះឯងស្គាល់ពីកម្មវត្ថុអីហេតុអីបានឈប់ធ្វើប្រចាំគ្នាត្រូវទេចាសួរខ្លួនឯងច្បាស់ថាអ្នកណាជាអ្នកចិញ្ចឹមប្អូនគឺខ្ញុំអ្នកណាចិញ្ចឹមប្អូនគឺខ្ញុំឲ្យប្អូនមានអនាគតគឺខ្ញុំហេតុអីបានប្រចាំគ្នាអត់យល់ពីអារម្មណ៍ខ្ញុំដែរខ្ញុំយល់ពីអារម្មណ៍ប្អូនខ្ញុំឧទាហរណ៍ឲ្យចេះមើលកម្មវត្ថុបើឯងប្រចាំគ្នាមានន័យថាឯងអត់យកចិត្តទុកដាក់កម្មវត្ថុរបស់ឯងគឺអនាគតឯងលើដៃខ្ញុំគឺឯងត្រូវធ្វើដើម្បីខ្ញុំព្រោះខ្ញុំធ្វើដើម្បីឯងហេតុអីបានឯងទៅមើលគ្នាឯងបញ្ឈប់ការធ្វើដោយសារតែភាពប្រចាំអត់យល់ពីកម្មវត្ថុពុតស្ដាប់បន្ទាន់ណាយល់ឡៃនឹងអ្នកគ្រូនិយាយអត់អត់យល់អាចសួរម្ដងទៀតបានខ្ញុំចិញ្ចឹមអ្នកឲ្យអ្នកមានអនាគតទាំង3ទៅរៀនតែអ្នកត្រូវបានផលតបស្នងពីខ្ញុំវិញដោយគុតគងឲ្យរៀនឲ្យលុយឲ្យសម្ភារៈគ្រប់សពបែបយ៉ាងដើម្បីបន្តទៅអនាគតអ្វីដែលខ្ញុំសុំពីអ្នកវិញទាំង3អ្នកហ្នឹងគឺការដែលរៀបចំរបៀបរស់នៅជាមួយគ្នាដូចបងប្អូនយល់ខ្ញុំនិយាយទេចាប៉ុន្តែបងអូនរស់នៅជាមួយខ្ញុំបងអូនប្រចាំគ្នានៅក្នុងផ្ទះអត់ធ្វើកិច្ចការផ្ទះតើអត់កិច្ចការផ្ទះហ្នឹងអត់ធ្វើបោះអានេះឬបោះនេះផ្ទះនេះផ្ទះទាំង3អ្នកហ្នឹងផ្ទះរបស់គ្នាមែនឬក៏ផ្ទះខ្ញុំយល់កម្មវត្ថុគឺផ្ទះខ្ញុំចឹងអ្នកណាចាំបងអូនគឺខ្ញុំបើខ្ញុំចាំបងអូនចឹងបងអូនត្រូវយកចិត្តខ្ញុំមិនមែនបញ្ឈប់ធ្វើការងារផ្ទះចាំគ្នាគឺជាកម្មវត្ថុទេយល់ឲ្យច្បាស់ណាកម្មវត្ថុឲ្យច្បាស់លាស់មូលហេតុហ្នឹងអាហ្នឹងឯងដែលបងឯងធ្វើកិច្ចការក្រុមជួបបញ្ហាហ្នឹងឯងធ្វើហើយចាំយកបន្ទុកអញអញអត់ធ្វើដែរយល់ទេបញ្ហាអញអត់ធ្វើដែរមានន័យថាអញអត់បន្ទុកដែរអញមិនជាប់អញមិនចង់ជាប់ដោយសារឯងមិនចង់ជាប់អញក៏មិនចង់ជាប់ដូចឯងដែរ នេះជារឿងពិតធ្លាប់អញ្ចឹងទេសួរខ្លួនឯងមើលធ្លាប់រឿងអីហែងមកយកស្នាដៃរបស់អញរឿងអីអញធ្វើតែអញឲ្យហែងបានបន្ទុកដែរបើអញធ្វើតែអញឲ្យហែងបានបន្ទុកដែរគឺអញអត់ធ្វើឲ្យអត់ទាំងអស់គ្នាឲ្យធ្លាក់ទាំងអស់គ្នាមិនមែនលុយអីហែងទេលុយឲ្យម៉ែឪអញទេណែឃើញទេគឺយល់កម្មទៅខុសហ៎ងាប់ឲ្យម៉ែឪឯណោះគាត់អត់ដឹងអីអាលីងគាត់អ្នកគ្រប់គងជ្រោះគ្នាគ្នាឯងប្រឈប់ការរៀនខាត់ទាំងពេលខ្លួនឯងខាត់ទាំងលុយម៉ែអត់ដឹងកម្មធពុតគាត់អីគេឃើញទេប្អូនអត់យកកិច្ចការរបស់ប្អូនមកដាក់ប្អូនយោងទៅលើអ្នកផ្សេងបន្ទុកប្អូនត្រូវបានទាញទៅតាមអ្នកផ្សេងដែលគ្មានទំនួលខុសត្រូវហេតុអីយើងជាមនុស្សទំនួលខុសត្រូវឲ្យអ្នកគ្មានទំនួលខុសត្រូវទាញយកអ្វីដែលជាភាពពិតប្រាកដរបស់ខ្លួនឯងហេតុអីឲ្យគេពពួកខ្លួនឯងបានបើយើងគឺជាមនុស្សពិតនេះដែលជាអ្នកធ្វើនេះអញ្ចឹងបានគេថាលើលោកនេះមានតែខ្លួនឯងទេដែលជួយខ្លួនឯងបានក្រៅពីអ្នកដទៃកុំរំពឹងគេហើយឪពុកម្ដាយក៏អត់មើលមួយយើងរហូតដែរអញ្ចឹងយើងធ្វើអីគឺខ្លួនឯងត្រូវរៀនរួប្រាប់ខ្លួនឯងថាមានតែខ្លួនឯងចង់បញ្ចប់ជាមេគ្រួសារជាមេដឹកនាំមានតែខ្លួនឯងមិនមែនគេដឹកនាំយើងទេចាយលុយម៉ែឪស្រួលអត់អត់ស្រួលទេស្រួលក៏ស្រួលបែបលក្ខណៈយកផ្លូវកាយតែផ្លូវចិត្តអត់ស្រួលទេពេលដែលទៅសុំលុយឪពុកម្ដាយសិតតែមើលទឹកមុខប៉ះថ្ងៃហ្នឹងម៉ែឪក៏ហេបអ្នកគ្នាបងឯងឲ្យហ៊ានទៅសុំទេទោះជាទៅហ៊ានសុំតើមុខក្រាស់បន្តិចចាយលុយខ្លួនឯងបានវាស្រួលទិញរបស់សង្សារឲ្យក៏ដោយប្តីឲ្យក៏ដោយទិញរបស់ទៅពីទៅពីគេថាឲ្យឈឺក្បាលទេឈឺចាយលុយខ្លួនឯងអាណាជេរអញបើអញអ្នកទិញណែឃើញទេកន្លែងហ្នឹងចំណុចសំខាន់ណាស់បងអូនឯងទៅយល់អញ្ចឹងកន្លែងហ្នឹងយល់កម្មសបានច្បាស់លាស់អត់មានអ្នកគ្រូសូមអធិស្ឋានអ្នកគ្រូខ្ញុំពុកម៉ាក់អត់បានយកមកនេះអត់បានយកមកអឺអញ្ចឹងបើបងអូនឯងគិតថាភាពអត់ទំនួលខុសត្រូវរបស់បុគ្គលម្នាក់ទៀតអាចឲ្យបងអូនឯងជាមនុស្សមានទំនួលខុសត្រូវទាញទៅតាមគ្នាអញ្ចឹងក៏ល្អដែរសូនឲ្យទាំងអស់គ្នាត្មងទៅឲ្យយល់កន្លែងហ្នឹងណាចាអរគុណ។